តសេចកិច្ចជំនேជទីមេត្រីជាញឹកមជ្ឈប់រំអពីបដាមីនអន្តរជាតិថ្មីមួយពែព័ន្ធទៅនៅកាណាដាចាប់ផ្ដើមមួយយុទ្ធសាស្ត្រអន្តរប៉ាស៊ីហ្វិកថ្មីដោយបដោតសំខាន់ទៅលើការរៀបរៀងអធិបុលរបស់ចិនខណៈដែលខ្លួនកំពុងធ្វើការជាមួយប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេទី2របស់ពិភពលោកមួយនេះស្ដីពីការប្រែប្រួលអាកាសធាតុនិងបញ្ហាពាណិជ្ជកម្ម ប្រទេសកាណាដាបានចាប់ផ្តើមយុទ្ធសាស្ត្រ Indo-Pacific ថ្មីនៅថ្ងៃអតិនិនេះដោយសន្យាថានឹងផ្តល់ធនធានបន្តបន្ថែមទៀតដើម្បីដោះស្រាយជាមួយបញ្ហារំខានរបស់ប្រតិជនគណៈពេដែលខ្លួនកំពុងធ្វើការជាមួយប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេទី2របស់ពិភពលោកមួយនេះស្ដីពីការប្រែប្រួលអាកាសធាតុនិងបញ្ហាពាណិជ្ជកម្មនេះបើយោងតាមការចេញផ្សាយដទីភ្នាក់ងារព័ត៌មាន AEP នៅថ្ងៃអតិនិទី27ខែវិច្ឆិកាឆ្នាំ2022នៅក្នុងឯកសារដែលមានកម្រាស់26ទំព័រ ប្រទេសកាណាដាបាននិយាយថាខ្លួននឹងជំរុញវត្តមានយុធិរបស់ខ្លួននៅក្នុងតំបន់នឹងរៀបបន្តឹងច្បាប់វិនិយោគដើម្បីការការពារកម្មសិទ្ធិបញ្ញានិងរៀបរៀងសហគ្រាសរដ្ឋរបស់ចិនពីការចាប់យកកម្មកុបកងរៃសំខាន់សំខាន់យុទ្ធសាស្ត្រនេះបាននិយាយថាប្រទេសចិនគឺជាមហាអំណាចពិភពលោកដែលបងកកការរំខានកាន់តែខ្លាំងឡើងប្រទេសចិនប្រាថ្នាចង់រៀបចំសម្ដាប់ធ្នាប់អន្តរជាតិឡើងវិញដែលប្រជាកជនតែឆ្ងាយពីផលប្រយោជន៍និងដំណ ্লাই របស់យើង ជាតាសានីបានលើកឡើងពីការជ្រឿជ្រែករបស់ប្រទេសចិនក្នុងកិច្ចការបរទេសនិងការអនុវត្តការបញ្ខិតបញ្ខំកាន់តែខ្លាំងឡើងលើប្រទេសទាំងនោះដោយបាននិយាយថាកាណាដានិងវិនិយោគក្នុងការពង្រឹងវប្បធម៌យុទ្ធីរបស់ខ្លួននៅក្នុងតំបន់ក៏ដូចជាការសើបការសម្ងាត់និងសន្តិសុខតាមអ៊ីនធឺណិត គបបញ្ជាថាភាពតាមតឹងរវាងប្រទេសទាំងពីរបានកាន់ឡើងនៅចុងឆ្នាំ2018បន្ទាប់ពីប៉ូលីសកាណាដាបានខុតខ្លួននាយកប្រតិបត្តិក្រុមហ៊ុន Huawei ហើយទីក្រុងប៉េកាំងបានចាប់ខ្លួនជនជាតិកាណាដាពីអ្នកជាបន្ទតបន្ទពីបົດចារកម្មអ្នកទាំងបីត្រូវបានដោះលែងកាលពីឆ្នាំមុនប៉ុន្តែតំណែងតំណងនៅតែជាច្បတ်បុរី Mekongland បង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅ borai mekongland ផ្ដំជីវិតរិចរិយនិងជោគជ័យនៅទីនេះ